ទេអាជុកដល់ហើយអាជុកនឹងតែម៉ែអាយអាណាស់អាតែអាទៅដល់ហើយហ្នឹងមើលដល់ដល់នេះទេដល់ដល់ទៅនេះដល់ទៅនេះគេលាក់គូយន់លេចទៅគូយ៉ាងបែបបានទេអូអញមើលតែមិនគេអញយ៉ាអែងល្អអាមកនេះក្រុមឯងខាំងខាំងចឹងលេចបោះគូយើងពួកឯងបាត់គេបងមិនអាចលេចបានទេបាត់ទៅទៀតអូលបមកអេពួកហ្នឹងអាចចឹងការងារយូរយាវចឹងបងចឹងណាសមុទ្រគូដែរលោកគូជ្រូកបាទតែមកមកចូលមកគួរហើយគាត់ហ្នឹងអត់បានទីអឺI'm not.
Long mình bắt rồi cho anh lên thơ của anh chào bé.